ច្បាប់ស្រូបទាញដ៏មានហេតុផលអារម្មណ៍ល្អទាក់ទាញសេចក្តីសុខស្រឡាញ់ខ្លួនឯងទាក់ទាញទំនាក់ទំនងល្អចិត្តដែលត្រជាក់ទាក់ទាញសេចក្តីស្ងប់ការគិតវិជ្ជមានទាក់ទាញឱកាសភាពស្មោះត្រង់ទាក់ទាញទំនុកចិត្តការឧស្សាហ៍ព្យាយាមនិងទាក់ទាញភាពជោគជ័យគុណភាពនៃជីវិតរបស់អ្នកអាស្រ័យទៅលើគុណភាពនៃគំនិតរបស់អ្នកអ្វីដែលអ្នកកំពុងតែស្វែងរកក៏កំពុងតែស្វែងរកអ្នកត្រឡប់មកវិញដូចគ្នារាត្រីដ៏ស្ងប់ស្ងាត់នេះសូមអ្នកព្រមបើកចិត្តនិងបើកផ្លូវជីវិតដើម្បីទទួលយកភាពស្ដុកស្ដំដែលជីវិតរបស់អ្នកស័ក្តិសមនឹងទទួលបានបំផុតភាពបរិបូរណ៍នៅពេលនេះមិនបានស្ថិតនៅឯណាឆ្ងាយពីរូបអ្នកឡើយវាស្ថិតនៅក្បែរនិងនៅក្នុងជម្រៅចិត្តរបស់អ្នកនេះឯងក្នុងរាត្រីនេះសូមអ្នកតាំងចិត្តអធិដ្ឋាននិងសមាធិដើម្បីស្រូបយកភាពស្ដុកស្ដំស្រូបយកទ្រព្យសម្បត្តិដែលឥតដែនកំណត់និងភាពរុងរឿងនៃជីវិតដែលអ្នកស័ក្តិសមនឹងទទួលបានចាប់ពីខណៈនេះតទៅជាដំបូងចូលអ្នកផ្ដោតស្មារតីមកលើដង្ហើមចេញចូលនិងទទួលដឹងពីវត្តមានដ៏វិសេសវិសាលរបស់អ្នកនៅក្នុងពេលបច្ចុប្បន្នរួចហើយសន្សឹមសន្សឹមសម្រួលលំនឹងរាងកាយឲ្យមានផាសុកភាពនិងមានភាពធូរស្រាលបំផុតសម្រាប់ខ្លួនឯងសូមដកដង្ហើមចូលយឺតយឺតរួចដកដង្ហើមចេញថ្នមថ្នមអនុញ្ញាតឲ្យរាងកាយទាំងមូលរបស់អ្នកបានសម្រាកយ៉ាងសុខសាន្តនៅក្នុងដំណេកអនុញ្ញាតឲ្យសាច់ដុំនៅពាសពេញរាងកាយបានធូរស្បើយនិងប្រឡែងចោលរាល់សម្ពាធទាំងឡាយឲ្យអស់ពីខ្លួនអនុញ្ញាតឲ្យចិត្តគំនិតរបស់អ្នកមានភាពស្ងប់ស្ងាត់ជ្រះថ្លានិងពោពេញដោយធម៌ពលនៃការដឹងគុណរាត្រីនេះសូមអ្នកតាំងចិត្តបើកផ្លូវគ្រប់ច្រកល្ហកទាំងរឿងដែលអ្នកបានរំពឹងទុកនិងរឿងដែលមិនរំពឹងទុកដើម្បីស្រូបយកធម៌ពលត្រជាក់ត្រជាក់និងទទួលយកទ្រព្យសម្បត្តិបែបងាយងាយនិងសប្បាយសប្បាយរាត្រីនេះសូមបើកទ្វារជីវិតទទួលយកឱកាសមាសប្រាក់ដែលជាកម្មសិទ្ធិស្របច្បាប់របស់អ្នកនៅទីនេះអ្នកមានសុវត្ថិភាពបំផុតអ្នកមានការគាំទ្រពីចក្រវាលហើយអ្នកបានត្រៀមខ្លួនរួចជាស្រេចដើម្បីទទួលយកអ្វីៗគ្រប់យ៉ាងនៅពេលនេះឥឡូវនេះចូលមានអារម្មណ៍ថាខ្យល់ដង្ហើមចេញចូលរបស់អ្នកចាប់ផ្ដើមមានលំនឹងនិងទន់ភ្លន់ជាងមុនដកដង្ហើមយឺតយឺតសន្សឹមសន្សឹមប្រកបដោយសេចក្តីសុខយ៉ាងស្ងប់ស្ងាត់បំផុតរាល់ការដកដង្ហើមចូលគឺអ្នកកំពុងតែស្វាគមន៍ធម៌ពលថ្មីប្រកបដោយភាពវិជ្ជមាននិងភាពជោគជ័យរាល់ការដកដង្ហើមចេញសូមអ្នកដោះលែង និងបញ្ចេញចោលនៅរាល់ការភ័យខ្លាចចាស់ៗដែលអ្នកធ្លាប់មានកន្លងមកឲ្យហើរទៅតាមខ្យល់ពេលនេះអ្នកកំពុងតែឈានជើងចូលទៅក្នុងដែនដីនៃភាពបរិបូរណ៍ដែនដីនៃភាពច្បាស់លាស់ដែនដីនៃភាពច្បាស់លាស់ជាទីកន្លែងដែលអ្វីៗគ្រប់យ៉ាងអាចកើតឡើងបានយ៉ាងអស្ចារ្យដូចជាវេទមន្តរាងកាយចិត្តបេះដូងនិងថាមពលរបស់អ្នកកំពុងតែបើកចំហនិងត្រៀមខ្លួនរួចជាស្រេចដើម្បីទទួលយកភាពស្ដុកស្ដំនៃជីវិតឥឡូវនេះសូមអ្នកនិយាយពាក្យអធិដ្ឋានចិត្តទៅកាន់ខ្លួនឯងយ៉ាងស្ងៀមស្ងាត់ថាខ្ញុំត្រៀមខ្លួនទទួលយកភាពបរិបូរណ៍ដោយក្តីរីករាយខ្ញុំត្រៀមខ្លួនទទួលយកទ្រព្យសម្បត្តិនិងភាពស្ដុកស្ដំដោយជំនឿចិត្តដ៏មុតមាំខ្ញុំត្រៀមខ្លួនសម្រាប់រឿងល្អៗហូរចូលមកក្នុងជីវិតខ្ញុំដោយក្តីសោមនស្សរីករាយនៅពេលដែលអ្នកដកដង្ហើមសូមស្រមៃដល់ខណៈពេលដែលក្តីបារម្ភទាំងអស់កំពុងតែរលាយបាត់ទៅជាផ្សែងស្រមៃដល់ភាពមន្ទិលសង្ស័យទាំងឡាយកំពុងតែរសាត់ឆ្ងាយចេញពីរាងកាយរបស់អ្នកអ្នកព្រមលះបង់ជំនឿចាស់ៗដែលថាខ្លួនឯងមិនទាន់គ្រប់គ្រាន់ឬមិនស័ក្តិសមអ្នកព្រមលះបង់ជំនឿចាស់ដែលថាអ្នកត្រូវតែខំតស៊ូនិងជំនះគ្រប់ពេលទើបទទួលបានរឿងល្អៗនិងព្រមលះបង់ជំនឿចាស់ៗដែលថាទ្រព្យសម្បត្តិតែងតែជារឿងដែលពិបាកស្វែងរករាត្រីនេះសូមអ្នកជ្រើសរើសយកជំនឿដ៏ថ្មីស្រឡាងមួយគឺជំនឿដែលអាចនាំអ្នកទៅរកការពិតនៃជីវិតដ៏សមប្រកបដែលពោពេញដោយលំហូរនៃភាពងាយស្រួលនិងឱកាសល្អៗទាំងឡាយឥឡូវនេះសូមនិយាយពាក្យអធិដ្ឋានចិត្តទាំងនេះទៅកាន់ខ្លួនឯងយ៉ាងស្ងៀមស្ងាត់ម្ដងទៀតថាខ្ញុំព្រមលះបង់អារម្មណ៍ភ័យខ្លាចជុំវិញរឿងលុយកាក់ទាំងអស់ខ្ញុំព្រមលះបង់រឿងរ៉ាវចាស់ៗដែលធ្លាប់តែរារាំងនិងបិទបាំងផ្លូវដើររបស់ខ្ញុំខ្ញុំមានសេរីភាពពេញលេញចាក់ចេញពីភាពតានតឹងនិងរាល់មន្ទិលសង្ស័យផ្នែកហិរញ្ញវត្ថុឥឡូវនេះសូមអនុញ្ញាតឲ្យពាក្យអធិដ្ឋានចិត្តទាំងនេះជ្រាបចូលទៅក្នុងជម្រៅនៃដួងចិត្តរបស់អ្នករួចប្រែក្លាយវាទៅជាទ្រព្យគាប់ចិន្តានិងជាធម៌ពលថ្មីដ៏អង់អាចនិងស័ក្តិសិទ្ធិប្រចាំខ្លួនអ្នកជាថ្មីម្ដងទៀតសូមពោលពាក្យអធិដ្ឋានទាំងនេះទៅកាន់ខ្លួនឯងថាខ្ញុំមានទំនាក់ទំនងដ៏ល្អបំផុតនិងមានសន្តិភាពជាមួយរឿងលុយកាក់ ខ្ញុំស័ក្តិសមនឹងភាពបរិបូរណ៍ស័ក្តិសមនឹងជីវិតដែលស្ដុកស្ដំនិងស័ក្តិសមទទួលបានទ្រព្យសម្បត្តិមហាសាលខ្ញុំបើកទ្វារវាសនាទទួលយកលុយកាក់និងលាភជ័យពីគ្រប់ទិសទីខ្ញុំមានភាពជឿជាក់មានសមត្ថភាពខ្ពស់ហើយខ្ញុំស័ក្តិសមនឹងទទួលបានជីវិតដ៏ល្អខ្ញុំដើរស្របតាមគន្លងនៃសេរីភាពផ្នែកហិរញ្ញវត្ថុខ្ញុំកំពុងស្រូបទាញលំហូរនៃចំណូលថ្មីៗនិងឱកាសល្អៗពីគ្រប់រូបភាពនិងគ្រប់ទីកន្លែងខ្ញុំកំពុងស្រូបទាញភាពរុងរឿងរីកចម្រើននិងថ្កុំថ្កើងជារៀងរាល់ថ្ងៃខ្ញុំស័ក្តិសមទទួលបានទ្រព្យសម្បត្តិជាច្រើនដោយឥតគណនាឥឡូវនេះសាកស្រមៃដល់ជីវិតដ៏រុងរឿងរីកចម្រើននិងត្រចះត្រចង់របស់អ្នកវាប្រៀបដូចជាពន្លឺពណ៌មាសដ៏ចែងចាំងស្រស់ស្អាតនិងភាពកក់ក្ដៅកំពុងតែហូរហៀរព័ទ្ធជុំវិញខ្លួនរបស់អ្នកពន្លឺនេះមានភាពទន់ភ្លន់តែអង់អាចនិងពោពេញដោយភាពបរិបូរណ៍វាកំពុងតែចែងចាំងខ្លាំងឡើងខ្លាំងឡើងទៅតាមចង្វាក់នៃដង្ហើមរបស់អ្នកវាការពារអ្នកនិងនាំផ្លូវអ្នកទៅរកភាពសម្បូរសប្បាយនិងភាពបរិបូរណ៍ដែលមិនចេះរីងស្ងួតវានឹងបន្តស្រូបទាញពរជ័យសិរីមង្គលស្នាមញញឹមនិងសំណាងល្អមកឲ្យអ្នកឥតឈប់ឈរចូលមានអារម្មណ៍ថាធម៌ពលនៃពន្លឺនេះនៅក្បែរខ្លួនអ្នកជួយនាំផ្លូវនិងបង្កើនសក្តានុពលនៃជីវិតរបស់អ្នកអ្នកកំពុងតែក្លាយជាមេដែកដ៏មានអំណាចអ្នកស្រូបទាញសំណាងល្អទ្រព្យសម្បត្តិនិងភាពស្ដុកស្ដំឥតព្រំដែនអ្នកកំពុងតែក្លាយជាមេដែកដ៏មានអំណាចដែលកំពុងស្រូបទាញសំណាងល្អទ្រព្យសម្បត្តិនិងភាពស្ដុកស្ដំឥតព្រំដែនសូមនិយាយទៅកាន់ខ្លួនឯងយ៉ាងស្ងៀមស្ងាត់ថារឿងល្អៗរត់មករកខ្ញុំដោយភាពងាយស្រួលនិងសប្បាយរីករាយលុយកាក់ហូរចូលមករកខ្ញុំគ្មានដែនកំណត់ឱកាសល្អៗកំពុងស្វែងរកខ្ញុំដោយមិនចាំបាច់ទាមទារឡើយនៅក្នុងខណៈពេលនេះសូមស្រមៃមើលរូបភាពខ្លួនឯង កំពុងរស់នៅក្នុងជីវិតមួយដែលមានភាពស្ងប់ស្ងាត់ជោគជ័យជាជីវិតដែលលុយកាក់មិនមែនជាក្តីបារម្ភរបស់អ្នកទៀតឡើយចូលមើលខ្លួនឯងថាមានសេរីភាពពេញលេញទាំងពេលវេលាលុយកាក់និងសុខភាពដ៏ល្អឥតខ្ចោះស្រមៃដល់អាជីពរបស់អ្នកឡើងខ្ពស់ត្រដែតស្រមៃដល់អាជីវកម្មរបស់អ្នកកាន់តែរីកចម្រើនលើសពីការរំពឹងទុកនិងស្រមៃឃើញថាគណនីធនាគាររបស់អ្នកកាន់តែមានតួលេខកើនឡើងជារៀងរាល់ថ្ងៃចូលមានអារម្មណ៍ថាគ្រប់យ៉ាងនៃជីវិតរបស់អ្នកបានដើរទន្ទឹមគ្នាស្របគ្នានិងបំពេញឲ្យគ្នាទៅវិញទៅមកយ៉ាងរលូនបំផុតសូមនិយាយទៅកាន់ខ្លួនឯងយ៉ាងស្ងៀមស្ងាត់ទៀតថាជីវិតដ៏សម្បូរសប្បាយមួយនេះពិតជាអាចកើតឡើងនិងជាកម្មសិទ្ធិរបស់ខ្ញុំខ្ញុំស័ក្តិសមនឹងជីវិតនេះហើយខ្ញុំត្រូវបានផ្សារភ្ជាប់ទៅនឹងភាពបរិបូរណ៍នៃជីវិតដែលគ្មានដែនកំណត់ខ្ញុំដើរស្របតាមភាពជោគជ័យនៃជីវិតដែលខ្ញុំតែងតែប្រាថ្នាចង់បានខ្ញុំដឹងគុណចំពោះលុយកាក់និងរាល់អ្វីៗគ្រប់យ៉ាងដែលខ្ញុំកំពុងមាននៅថ្ងៃនេះខ្ញុំត្រៀមខ្លួនរួចជាស្រេចសម្រាប់ឱកាសមាសឱកាសប្រាក់និងសេរីភាពហិរញ្ញវត្ថុខ្ញុំស្រូបទាញទំនាក់ទំនងល្អៗនិងអតិថិជនល្អៗតែងតែមកគាំទ្រខ្ញុំជានិច្ចខ្ញុំស្រូបទាញលទ្ធផលជាទីគាប់ចិត្តលើសពីការរំពឹងទុកខ្ញុំបើកផ្លូវទទួលយកព្រោះជីវិតខ្ញុំពោពេញដោយភាពសម្បូរសប្បាយដឹងទេថាពេលដែលអ្នកកាន់តែស្គាល់តម្លៃនៃការដឹងគុណនោះអ្នកកំពុងតែបើកទ្វារឲ្យកាន់តែធំដើម្បីទទួលយកពរជ័យកាន់តែច្រើនពីគ្រប់ទិសទីដូចនេះសូមបង្កើតអារម្មណ៍ដឹងគុណចំពោះអ្វីៗគ្រប់យ៉ាងដែលអ្នកមានរួចទៅហើយខ្ញុំសូមអរគុណដល់លុយកាក់ទ្រព្យសម្បត្តិនិងភាពស្ដុកស្ដំដែលខ្ញុំកំពុងទទួលបានរួចទៅហើយខ្ញុំសូមអរគុណដល់ឱកាសមានលាភមានជ័យដែលហូរចូលមកក្នុងជីវិតខ្ញុំខ្ញុំសូមអរគុណដល់ទ្រព្យសម្បត្តិមហាសាលដែលកំពុងរត់មករកខ្ញុំការដឹងគុណបានផ្លាស់ប្ដូរជីវិតខ្ញុំទាំងស្រុងពីល្អឲ្យទៅជាល្អបំផុតឥឡូវនេះដល់ពេលដែលអ្នកត្រូវសម្រាកហើយមុនពេលដែលអ្នកលង់លក់ទៅក្នុងដំណេកដ៏សុខសាន្តចូលពោលពាក្យអធិដ្ឋានចិត្តជាចុងក្រោយនេះទៅកាន់ខ្លួនឯងយ៉ាងស្ងៀមស្ងាត់ដូចតទៅ ខ្ញុំមានទ្រព្យសម្បត្តិស្ដុកស្ដំខ្ញុំរស់នៅក្នុងភាពសម្បូរសប្បាយហូរហៀរខ្ញុំមានភាពជឿជាក់លើហិរញ្ញវត្ថុនិងជីវិតដែលពោរពេញដោយភាពបរិបូរណ៍ខ្ញុំបើកចិត្តទទួលយកសំណាងល្អផ្នែកលុយកាក់ពីគ្រប់ទិសទីហើយខ្ញុំកំពុងតែបោះជំហានចូលទៅក្នុងជំពូកថ្មីនៃវាសនាដ៏រុងរឿងសូមដកដង្ហើមចូលឲ្យបានវែងវែងហើយដកដង្ហើមចេញយឺតយឺតខ្ញុំទទួលបានការនាំផ្លូវទទួលបានការការពារនិងទទួលបានការគាំទ្រពីចក្រវាលដ៏ធំធេងនិងស្ដុកស្ដំមួយនេះ Channel V Meditation KH សូមអរគុណដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាប្រសិនបើបងប្អូនពេញចិត្តនៅវីដេអូសមាធិបង្ហាញផ្លូវមួយនេះសូម comment ពាក្យប្តេជ្ញាចិត្តរបស់អ្នកហើយចែករំលែកវីដេអូនេះទៅកាន់មនុស្សជាទីស្រឡាញ់របស់អ្នកដើម្បីទទួលបានវីដេអូសមាធិព្យាបាលចិត្តថ្មីៗជារៀងរាល់សប្តាហ៍សូមអរគុណដល់ចក្រវាលនិងសូមឲ្យបងប្អូនទាំងអស់គ្នាគេងលក់យ៉ាងស្កប់ស្កល់និងជួបតែសំណាងល្អរាត្រីសួស្តី។